ចាសសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនិងជាទីមេត្រីចាសសូមស្វាគមន៍មកកាន់ឆានែលសូសលញូវល់មកជួបគ្នាជាថ្មីនៅអត្ថបទព័ត៌មាននិងរឿងរ៉ាវថ្មីៗជាបន្តស្ដែងស្ដែងលេខធ្លាយវីដេអូទាំងម៉ូដធ្លាក់រួចប្រឹងហែលមកច្រាំងចិត្តដល់ហើយស្រាប់តែចាប្រិយមិត្តបានជ្រាបរួចមកហើយថា ការធ្វើកសោបច្ច័យលើកទី2ចំពោះសាកសពរបស់តារាសម្ដែងថៃនីដាទាំងមោផាត់ចារាវរៈផុងចាត្រូវបានធ្វើឡើងកាលពីពេលថ្មីៗដោយវិទ្យាស្ថាន Central Institute of Forensic Science នៅមន្ទីរពេទ្យធម្មសាត University ក្នុងទីក្រុងបាងកកចានៅក្នុងសន្និសីទសារព័ត៌មានមួយគណៈកម្មាធិការត្រួតពិនិត្យរបស់អ្នកជំនាញផ្នែកកសោបច្ច័យ បានប្រកាសពីការបញ្ជាក់បឋមរបស់ពួកគេអំពីការធ្វើកសោបវិจัยបន្ថែមខាងក្រោមនេះជាចំណុចសំខាន់ដែលត្រូវបានគេយកមកបង្ហាញធ្មេញមិនខូចទេលលាក្បាលមិនខូចទេរបួសជើងនៅតែមិនអាចកំណត់ថាតើវាបង្កឡើងដោយស្លាប់ចាក់ភ្នែកដូចគ្នាអត់មានហូរឈាមទេក៏ធម្មតា មិនមានស្លាកស្នាមពីការថប់ដង្ហើមឬថប់ដង្ហើមផ្លាក់នោមមិនមានទឹកនោមទេរលួយរួចហើយខួរក្បាលរងចាំការពិនិត្យបន្ថែមពីលទ្ធផលមន្ទីរពិសោធន៍ការធ្វើកសោបវិจัยលើកទី2នេះធ្វើឡើងក្រោយពីម្ដាយរបស់តារាសម្ដែងផានីដាសិរយុទ្ធីនចាបានស្នើសុំឲ្យមានកសោបវិจัยឡើងវិញដើម្បី បញ្ជាក់ពីមូលហេតុនៃការស្លាប់របស់កូនស្រីគាត់និងដើម្បីបំបានបន្ទិលសង្ស័យជំវិញការស៊ើបអង្កេតដល់ល្បីនេះតាំងមកបានលងទឹកស្លាប់នៅក្នុងទន្លេចៅប្រយ៉ាក្នុងខេត្តនន្ទបុរីចាប់ភាកខាងជើងនៃទីក្រុងបាងកកកាលពីយប់ថ្ងៃប្រហ័សទី21ខែកុម្ភៈឆ្នាំ2022បន្ទាប់ពីត្រូវបានគេចោទប្រកាន់ថាបានធ្លាក់ពីលើទូកល្បឿនលឿនគណៈកំពុងជិះជាមួយនឹងមនុស្ស5នាក់ផ្សេងទៀត ជុំវិញរឿងនេះកន្លងមកមានការទម្លាយវីដេអូជាច្រើនពាក់ព័ន្ធទៅនឹងទាំងមូលដែលឡាយថ្មីថ្មីនេះស្រាប់តែលេខធ្លាយវីដេអូថ្មីមួយទៀតដែលឃើញពេលធ្លាក់រួចទាំងមូលប្រឹងហែលខ្វាយខ្វាយមកខាងដែរប៉ុន្តែអកុសលចិត្តដល់ហើយបែរជាលិចបាត់ទៅវិញចាប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនិងជាទីមេត្រីសម្រាប់អត្ថបទព័ត៌មានដែលនាងខ្ញុំបានជម្រាបជូនបងប្អូននៅពេលនេះ ក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចារាល់កំហុសខុសឆ្គងទាំងឡាយសូមខន្តីអធ្យាស្រ័យចាហើយជាចុងបញ្ចប់បើសិនជាបងប្អូនពេញចិត្តនឹងវីដេអូនេះសូមជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរចាសូមអរគុណសូមគោរពលា